ំនួរទី1 1+1+1+2តែស្មើប៉ុន្មាន1+1+1+2គឺស្មើតែ1គូកបាល់ឯងពិតជាប្រកែកមែនកដាក់ស្រាអាប្រកបនឹងកឲ្យបន្តក់មួយតែជាវៃកដាក់អាដាក់កបន្តក់គឺកាក់ហ៎ឯងពិតជាខ្លាំងមិនធម្មតាឥឡូវចូលវិទ្យាសាស្ត្របរទេស BOOK តែជាអ្វី BOOK គឺបុកហ៎ពិតជាប្រកែកខ្លាំងណាស់ឯងជាកូនបើមែនទេត្រូវឲ្យខ្ញុំជាកូនបើនៅក្នុងគ្រួសារនិយាយតាមត្រង់ណាប៉ាខ្ញុំចង់បានប្តី30000ដុល្លារបានប៉ាលើកឲ្យគេទៅសារៈមន្ទីរតែម្ដងទៅអញ្ចឹងអាតែវណាលុយអូយលុយស្អីគេម៉ែចោបឡនអស់លេងហើយស្អីគេចោបឡនមិនម៉ែមើលខ្ញុំកំពុងជីកង់លក់អាកោអាកោដល់ពេលចោជុំចូលមកងាងជុំមកងឹកអាយគេយកកភ្លើងមកជុំក្បាលខ្ញុំអាយចោថាអាយស៊ីទៅមកភ្លើងបើថាអាយស៊ីមកទេអាយនឹងបាញ់ក្បាលចោលអាយខ្ញុំស៊ីអស់ហ្នឹងអាយាយអាយចោអាចោបាញ់ណាំហែមហាមផ្លន់ហើយហ្នឹងមែនតើបបណ្ណងម៉ែវាកំរាមខ្ញុំឲ្យចង់ហៅទៅផឹកមើលវាទៀតហ៎ហើយអ្វីដែលសំខាន់នោះគឺខ្ញុំក្រាស់បងឯង12ឆ្នាំហើយអឺហើយខ្ញុំស្គាល់នាងទីងកាលអេគុកគាត់ដើរកាត់មុខផ្ទះអញហ្នឹងឯងអាគុកហត់ទេមិញតុងចាក់សួរថ្ងៃហត់ទេហត់ទេហត់ទេណាថ្ងៃតាមដានដីដល់ថ្ងៃថ្ងៃហត់អត់មិញចូលតុងចាក់អញសួរថ្ងៃហត់ទេតាមគេរាល់ថ្ងៃនេះសត្វដូបដៃមើលទៀតអីស៊ីស្ដេអពុម៉ាហាយសង្សារអញអាយុប៉ុន្មានណា45មកហើយអាយុប៉ុន្មានអញហើយនឹងព្រោះនាងម្នាក់នឹងជាម៉ែរបស់ឯងនឹងស៊ីនឹងស៊ីឲ្យកឹកពិចារណាដល់គេផងសម្បីតែដើមឈើក៏ចង់បានក្រេតពីធម្មជាតិនៅទឹកដែរចុះចម្រាំមករស់មនុស្សលោកទូទាំងប្រទេសអ្នកណាមិនជ្រាក់អញសອບណាអញក៏និយាយចឹងចាំងចូលសុភាសិតអូណាហ្វុងទីសាត់ម៉ៃដឿងកវាំងនងហ្វើចៃហុងជួយដំឡាកាហ្វេឡាំជួយផាំងផាំងអាំងឌីថ្មពិលឡាក់កូសុយវីតាមីន B មិនអត់អត់គ្រប់ពាក្យសន្យាចឹងហ៎មកកភ្លីទៀតចុះចាំបាច់គេគ្រប់មិនគ្រប់ឯងកាត់មកជាប្រុសមានទំនួលខុសត្រូវក្នុងគ្រួសារទេតែអូនឯងតមាត់បងស្កាត់ព្រាមប៉ុន្តែយីបាត់មុនបងដេញឲ្យអូនឆាប់ចូលគេងបាត់មួយនេះបងមួយទៅលេងគេនាងអើយមិនខ្វល់ថាអូនកំពុងតែកើតស្រីបងមួយទៅលេងចាំបងមកវិញ Hi Hi How are you I'm fine How are you I'm fineខំរៀនណាណោះឈ្មោះប្រសិទ្ធរហូតអើអ្នកគ្រូមកវិញកាលអើអ្នកគ្រូខ្ញុំអត់ទៅចេះគណិតទេខ្ញុំចេះតែតែកំណាបអូណោះតែកំណាបហើយនឹងតែសេចក្តីអំពីទុំទាវអញ្ចឹងឥឡូវតែឲ្យអ្នកគ្រូស្ដាប់បន្តិចមើលអូអ្នកគ្រូខ្ញុំជួយមកត្រូវឡើងក្រោកឡើងរំម៉ៃរកឲ្យឯងអីមិនខិតក៏ចាំចាប់ជើងហើយទេឯងឆាប់យើងមកធ្វើអីហ៎អាចឹងហីអាថប់ទៀតឯងដឹងទេថាប៉ាយើងជាអ្នកណាហ៎ឯងអ្នកដឹងទេយើងមិនប្រាប់ឯងទេពពកកាពីខំឯងគាត់ជាអ្នកលេងពីបាយតាប់កាប់ចាក់ទុកផ្លែដើមហងនេះបើគ្មានកាផ្លែគ្មានលបួយមានតែស្នាមទៅស្មាមួយគាត់នេះចុះត្រូវស្អីមកសម្រាប់ធ្លាក់ពីលើឡានក្រុង
អូតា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 អាយ៉ាស្មាដេប្រាំធ្លែស្រៃដូចកែគេចាក់អញ្ចឹងតែមិនទិញមួកហើយអាយមិនដកថងចេញរបស់ល្អត្រូវស្រោបថងប្រថងវានេះទិញឡានឯងបានមួយចៃអញទៅប្រើសិនក៏បានពួកម៉ាអស្គាល់ជាប្រេនអាប្រេនជាងហ៎អត់ទេពួកម៉ាហែងប្រេនចុះស្ដីណាហាចង់ចូលស្ដីទៅដល់ខ្ញុំខ្ញុំមិនតើចង់បានប្តីទេចង់ក៏ទៅដឹងមិនចង់ក៏ទៅដឹងដែរអ្នកសិមរៀបខ្លាំងមែនហ៊ានចូលទៅដឹងខ្ញុំក៏ហ៊ានយកអឺហើយបបាកុកុកោតថាយកទៅណោតថាទៅទៅណោតថាបបាកុកុកោមិនដំបងមិនទៅរៀនអសរពេញដាធានបបាកុកុកោជំរាបជូនអ្នកមីងហាអ្នកណាគេនឹងប្រផាយកុំអោយរាប់អានពួកម៉ាក់ជាខ្ទេយហ៎ម៉ាក់មានពួកម៉ាក់ណាសងសាតើម៉ាក់ស្នាដៃកូនខ្មែរយកមកពីចិនហើយឪបងឯងបានបង្កើតរោងចក្រនៅស្រុកខ្មែរធ្វើនៅមុខហ្នឹងតែយើងរត់ស្ដាប់ពីអេឆ្លើយចឹងមកឆ្លើយចឹងទៅមកបើមិនស្ដាប់បាត់ខ្ញុំឆ្លើយចឹងមកក្រាន់តឡានរូបនេះមួយក៏មិនហ៊ានចំណាយលុយទិញឲ្យសងសាដែរមានតែអស់ប្រមាណវាហើយចង់បានឡានរូបនេះហ្នឹងមកធ្វើអីទុកជីជាមួយបងឯងហ្នឹងទុកនាំបងប្អូនអូនឯងទៅជីទៅបងមិនជីទេអាឡានហ្នឹងគេទុកសម្រាប់ដឹកខ្មោចហ្នឹងតែឡានហ្នឹងវាស៊ីនឹងទម្រង់មុខអូន